អីសិតតម៉ែបងប្អូនញ៉ាំអត់ស្រួលតិចមាត់ហើមមាត់ស្បិលបោះមីចេញញ៉ាំមែនតានចូលបនចាស់មានអើយកមកនេះវាធាក់មកយើងមិនចូលទេយកស្អីចុះទេទៀតទេនេះគេហើយៗអីហើយតែគេថាតែហើយចំមិនស្ដាប់អីខ្វាក់យកម្ដងខ្វាក់យកមិនដូចហ្នឹងអូយទៅពកបកអីខ្វាក់មែនអូនេះអូមិនវាពកចាបកអាវាធៀបបានហ្នឹងទៅហើយអូទៅស្បែកទៅពួតបានយេយេមកដល់អត់ទៅអូយថយថយចាក់អស់ហើយนี่เตียอเมจอนี่อ๋อนั่งตะยะปูกะมาวิ่งๆไกลก็จ้องเด็ดใครจับนี่จับนี่นะไอ้นาปะถ่ายถ้าถ้าอยู่ข้างนี่จับนี่อยู่อยู่บ้านจับงอนี่เหรอเตียเด้อฮะโอ้ยเฮาตักมาเอ้อเสียផ្អែមឆ្ងាញ់ណាច្រកដបច្បាច់ដាក់ទៅក្បាលទឹកក៏ឆ្ងាញ់ណាស់បងទឹកទឹកល្អទឹកខែនេះខែប្រាំងវ៉ាវទឹកមានទៅភ្លីវិញពួកហោបអេអត់សូវប៉ិនឆ្ងាញ់ណាស់បងប្អូនគូនខ្ចីបងខ្ចីគូនខ្ចីអូនគូនខ្ចីល្អទីឆ្ងាញ់មើលសាច់គេបងប្អូនឡើងខ្ចីហ្មងណាសាច់គេឡើងខ្ចីទៀតចាស់ហ្នឹងហិតតាគេបងប្អូនញ៉ាខាប់ក្ដឹះតុកនំប៉័ងគឺតុកនំប៉័ងនេះប្រាំងតុកនំប៉័ងឆ្ងាញ់ណាស់នំប៉័ងជិះមើលដៃយកទឹកក្រៅយំយកនំប៉័ងមកអីសិតតម៉ែបងប្អូនញ៉ាំអត់ស្រួលតិចមាត់ហើមមាត់ស្បិលបោះមីចេញបោះមីចេញអូយសិតតម៉ែចាក់មីចូលចង់ព្រឺក្បាលឃើញមីច្រើនពេកវ៉ាវអ្នកទាំងអស់គ្នាដាក់មកញ៉ាំជាមួយនឹងទឹកខ្មុំបានឆ្ងាញ់សាច់ឌីមែនតានចូលបនចាស់មាននេះ